សូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នានេះគឺជាអត្ថបទមួយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters ដែលចេញផ្សាយនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2026នេះនៅក្នុងអត្ថបទនេះគឺដាក់ចំណងជើងថានាយករដ្ឋមន្ត្រីកម្ពុជានិយាយថាប្រទេសថៃកំពុងកាន់កាប់ទឹកដីបន្ទាប់ពីបទជបាញ់ដែលសម្របសម្រួលដោយលោកត្រាំខ្ញុំសូមបកប្រែអត្ថបទនេះក្រៅផ្លូវការទូទស្សន៍ជូនប្រិយមិត្តស្ដាប់ដូចតទៅនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីថ្ងៃអង្គារថាកងកម្លាំងថៃកំពុងកាន់កាប់ទឹកដីកម្ពុជាបន្ទាប់ពីការប្រយុទ្ធគ្នាកាលពីឆ្នាំមុនទោះបីជាមានកិច្ចព្រមព្រៀងសន្តិភាពដែលសម្របសម្រួលដោយប្រធានាធិបតីអាមេរិកលោក Donald Trump ក៏ដោយលោកហ៊ុនម៉ាណែតបានអំពាវនាវឲ្យប្រទេសថៃអនុញ្ញាតឲ្យគណៈកម្មការព្រំដែនរួមចាប់ផ្ដើមធ្វើការលើព្រំដែនដែលមានជម្លោះលោកហ៊ុនម៉ាណែតបានធ្វើដំណើរមកកាន់រដ្ឋធានី Washington ដើម្បីចូលរួមកិច្ចប្រជុំក្រុមប្រឹក្សាសន្តិភាពរបស់លោកត្រាំក្នុងសប្តាហ៍នេះហើយបាននិយាយថាលោកសង្ឃឹមថាស្ថាប័នថ្មីនេះអាចដើរតួនាទីក្នុងការបន្ធូរបន្ថយស្ថានភាពនៅតាមព្រំដែនដែលលោកបានពិពណ៌នាថាផុយស្រួយទោះបីជាមានបទជបាញ់កាលពីខែធ្នូដែលបានបញ្ចប់ការប្រយុទ្ធគ្នាឡើងវិញក៏ដោយក្រុមប្រឹក្សានេះត្រូវបានបង្កើតឡើងដើម្បីត្រួតពិនិត្យផែនការសន្តិភាពហ្គាហ្សាប៉ុន្តែលោកត្រាំបាននិយាយថាវាអាចដើរតួនាទីកាន់តែទូលំទូលាយប្រទេសថៃបាននិយាយថាខ្លួនកំពុងរក្សាទីតាំងកងទ័ពជាផ្នែកមួយនៃវិធានការកាត់បន្ថយភាពតានតឹងហើយបានបដិសេធថាខ្លួនមិនកាន់កាប់ទឹកដីនោះទេមតិយោបល់ពីមេដឹកនាំកម្ពុជាបានគូបញ្ជាក់ពីហានិភ័យដែលចំនួនអាចផ្ទុះឡើងម្ដងទៀតទោះបីជាលោកត្រាំបន្តលើកកម្ពស់ភាពជោគជ័យនៃកិច្ចព្រមព្រៀងសន្តិភាពក៏ដោយការប្រយុទ្ធគ្នាដ៏អាក្រក់បំផុតក្នុងរយៈពេលជាង1ទសវត្សរ៍បានផ្ទុះឡើងក្នុងខែកក្កដាបានធ្វើឲ្យមនុស្សរាប់សែននាក់ផ្លាស់ទីលំនៅនិងរំខានដល់ពាណិជ្ជកម្មឆ្លងកាត់ព្រំដែនប្រវែង817គីឡូម៉ែត្ររបស់ប្រទេសទាំងពីរកិច្ចព្រមព្រៀងសន្តិភាពខែតុលាដែលបានចុះហត្ថលេខាជាមួយលោកត្រាំនិងនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានបរាជ័យក្នុងរយៈពេលប្រមាណសប្តាហ៍មុនពេលដែលបទជបាញ់ថ្មីមួយត្រូវបានសម្រេចនៅថ្ងៃទី27ខែធ្នូលោកហ៊ុនម៉ាណែតបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅក្នុងបទសម្ភាសន៍លើកដំបូងរបស់លោកជាមួយប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិថាយើងនៅតែមានកងកម្លាំងថៃកាន់កាប់ជ្រៅចូលទៅក្នុងទឹកដីកម្ពុជានៅតំបន់ជាច្រើននេះគឺហួសពីការទាមទារឯកតោភាគីរបស់ប្រទេសថៃផ្ទាល់ខ្សែព្រំតាមខ្សែព្រំដែនដោយលោកបានបន្ថែមថាកងទ័ពថៃបានដាក់កុងតឺន័រនិងលូបន្លានៅខាងក្នុងអ្វីដែលប្រទេសថៃបានទទួលស្គាល់ជាយូរមកហើយថាជាទឹកដីកម្ពុជាហើយប្រជាជនមិនអាចត្រឡប់មកផ្ទះវិញបាននោះទេនេះមិនមែនជាការចោទប្រកាន់ទេប៉ុន្តែវាជាសេចក្តីថ្លែងការណ៍នៃការពិតនៅលើដីនេះបើតាមការបញ្ជាក់របស់លោកហ៊ុនម៉ាណែតលោកបានមានប្រសាសន៍ថាកម្ពុជាមិនអាចទទួលយកអ្វីដែលលោកហៅថាការរំលោភលើអធិបតេយ្យភាពឬបូរណភាពទឹកដីរបស់យើងមធ្យោបាយតែមួយគត់ដើម្បីផ្ទៀងផ្ទាត់រឿងនោះគឺការប្រើប្រាស់យន្តការបច្ចេកទេសដែលយើងមានដោយផ្អែកលើសន្ធិសញ្ញាដោយផ្អែកលើកិច្ចព្រមព្រៀងទាំងអស់ដែលយើងមានដូច្នេះយើងសង្ឃឹមថាប្រទេសថៃនឹងយល់ព្រមហើយចាប់ផ្ដើមអនុញ្ញាតឲ្យ JBC គណៈកម្មការព្រំដែនរួមធ្វើការឲ្យបានឆាប់តាមដែលអាចធ្វើទៅបានលោកហ៊ុនម៉ាណែតបានបន្ថែមថាប្រទេសថៃបានលើកឡើងពីការបោះឆ្នោតថ្ងៃទី8ខែកុម្ភៈថាជាហេតុផលមួយដែលមន្ត្រីចាប់ផ្ដើមការងារកំណត់ព្រំដែននាយករដ្ឋមន្ត្រីថៃលោកអនុធានឆាន់វីរគុលបានប្រើប្រាស់រលកជាតិនិយមក្នុងការបោះឆ្នោតបន្ទាប់ពីចំនួនព្រំដែនលោកហ៊ុនម៉ាណែតបានបញ្ជាក់ថាឥឡូវនេះការបោះឆ្នោតរួចរាល់ហើយយើងសង្ឃឹមថាប្រទេសថៃអាចចាប់ផ្ដើមយ៉ាងហោចណាស់នៅកម្រិតបច្ចេកទេសដើម្បីចាប់ផ្ដើមវាស់វែងចាប់ផ្ដើមកំណត់ព្រំដែននៅក្នុងតំបន់ក្តៅដើម្បីឲ្យយើងអាចត្រឡប់ទៅរកជីវិតធម្មតាវិញបានលោកហ៊ុនសែនមេដឹកនាំកាន់អំណាចយូរអង្វែងរបស់កម្ពុជាបានប្រកាសថាលោកនឹងប្រគល់អំណាចទៅឲ្យកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតបន្ទាប់ពីការបោះឆ្នោតដែលបានធ្វើឡើងនៅឆ្នាំ2023ដែលគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចរបស់លោកបានឈ្នះដោយគ្មានគូប្រកួតប្រជែងការឡើងកាន់អំណាចរបស់លោកហ៊ុនម៉ាណែតដែលមានអាយុ48ឆ្នាំជានិស្សិតបញ្ចប់ការសិក្សាពីសាលាយោធាអាមេរិកនៅ West Point បន្ទាប់មកការចូលរួមរបស់លោកត្រាំក្នុងចំនួនព្រំដែន
បាននាំមកនៅទំនាក់ទំនងកាន់តែកក់ក្ដៅរវាងទីក្រុង Washington និងទីក្រុងភ្នំពេញដែលអស់រយៈពេលជាច្រើនឆ្នាំមកហើយបានខិតទៅជិតប្រទេសចិនលោកម៉ាណែតបាននិយាយថាទំនាក់ទំនងជាមួយប្រទេសចិននិងសហរដ្ឋអាមេរិកមិនមែនជារឿងផ្ដាច់មុខទៅវិញទៅមកនោះទេហើយបាននិយាយថាប្រទេសកម្ពុជាគ្មានអ្វីត្រូវលាក់បាំងនៅលើមូលដ្ឋានកងទ័ពជើងទឹករៀមដែលត្រូវបានជួសជុលឲ្យប្រសើរឡើងដោយថវិការបស់ប្រទេសចិននោះទេបាទសូមអរគុណប្រិមិត្តនេះគឺជាអត្ថបទរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters